រូបរាងមានត្រង់ត្រាយសម្ផស្សល្អមើលទៅមិនទើសព្រមប្រៃគួរជាទីពេញចិត្តគួរជាទីស្រឡាញ់ប៉ុន្តែល្ងងក្លោមិនថានឹងអាសាបងមួយហើយអត់ប្រយោជន៍ហើយល្អតែរូបប៉ុន្តែល្ងងក្លោអានេះបញ្ញាសំខាន់ណាស់បើអញ្ចឹងសូមឲ្យអ្នកទាំងឡាយគ្រប់គ្នាតាំងចិត្តតស៊ូធ្វើដំណើរឆ្លងសមុទ្រគឺការរៀនសូត្រសូមឲ្យដល់ត្រើយជាកិច្ចតបស្នងសងគុណដល់លោកឪពុកអ្នកម្ដាយយើងផងលោកឪពុកអ្នកម្ដាយយើងក៏ឲ្យយើងរៀនសូត្រប្រាថ្នាចង់ឲ្យកូននឹងមានបញ្ញាតាមពិតទៅលោកឪពុកអ្នកម្ដាយយើងបច្ចុប្បន្ននេះក៏មិនសូវមានកម្រិតវប្បធម៌ឲ្យបានខ្ពង់ខ្ពស់ដូចយើងទេព្រោះកាលសម័យរបស់គាត់ជាកាលវិបត្តិអត់បានរៀនសូត្រអីទេប្រទេសវផាន់ប្រែក៏រៀនសូត្របានតិចតួចទេម្ល៉េះហើយគាត់ខំតស៊ូប្រកបអាជីវកម្មផ្សេងមកបណ្ដុះបណ្ដាលយើងជាកូននេះហើយក្នុងវ័យយើងជាយុវវ័យអត់មានការងារអីទេគ្រឿងឧបភោគប្រើប្រាស់គ្រឿងបរិភោគលោកឪពុកអ្នកម្ដាយរកត្រៀមឲ្យអស់ហើយសម្រាប់យើងមានតែការសិក្សារៀនសូត្រនឹងឯងដែលជាការងារចាំបាច់របស់ផងយើងហ្នឹងអានឹងសូមបញ្ជាក់អញ្ចឹងបើអញ្ចឹងសូមឲ្យសិស្សានុសិស្សទាំងអស់គ្នានេះខំតស៊ូការរៀនសូត្រនឹងឲ្យដល់ត្រើយជាកិច្ចតបស្នងសងគុណដល់លោកឪពុកអ្នកម្ដាយយើងផងគាត់ក៏ចង់ឲ្យកូនមានបញ្ញាឧត្តមឧត្តមខ្ពង់ខ្ពស់នោះប៉ុន្តែអ្នកដែលរៀនអរយៈកាល20ឆ្នាំមិនមែនជារឿងស្រួលទេលំបាកបើមិនយល់ពីតម្លៃនៃចំណេះវិជ្ជាទេទន្លាក់ចោលហើយការងារហ្នឹងអត់បានរៀនtheoតទៅទៀតតើអ្នកយល់ពីតម្លៃវិជ្ជាមានតម្លៃយ៉ាងណាបានតស៊ូរៀនសូត្របានហ្នឹងបានជាមានបណ្ឌិតអ្នកប្រាជ្ញដូនតាយើងលោករៀបជាច្បាប់មួយដាស់តឿនពួកអ្នករៀនហ្នឹងឲ្យយើងមានសតិស្មារតីដើម្បីឲ្យរឹងក្នុងការរៀនសូត្រនោះលោកថាអ្នករៀនទាំងឡាយប្រយ័ត្នរាយមេយព្រោះក្តីសល់វល់រាយមេយចិត្តណាវាបែកមកពីការរៀនអត់បានមូលនោះទេបែករាយមេយទៅលើនេះលើនោះផ្ដេសផ្ដាសប្រយ័ត្នរាយមេយព្រោះក្តីសល់វល់ត្រូវខំមិត្តរៀនចំណេះសកលត្រាតែបានដល់ត្រើយត្រានវិទ្យាណាវិជ្ជានៅក្នុងសាលារៀនជាវិជ្ជាសកលច្រើនបែបដល់ស្អីក៏មានហ្នឹងដែរស្រេចយើងពេញចិត្តវិជ្ជាណាយើងរៀនវិជ្ជាហ្នឹងទៅត្រាតែបានដល់ត្រើយត្រានវិទ្យានេះត្រើយត្រានវិទ្យាអាត្មាប្រាប់មិញហើយដូចធ្វើដំណើរឆ្លងសមុទ្រហ្នឹងវិទ្យាជាភាសាសំស្ក្រឹតបាលីថាវិជ្ជាយ៉ាងត្រាតែបានដល់ត្រើយត្រានវិទ្យាវិទ្យាជាទ្រព្យប្រើបានសពគ្រប់លឹះទ្រព្យនានាអ្នកមានទ្រព្យស្រាប់អបិទ្ធវិជ្ជាមិត្តភ័ក្តិផងគ្នាគេច្រើនមើលងាយយើងមានទ្រព្យសម្បត្តិតែខ្វះវិជ្ជាក៏នៅតែគេមើលងាយនឹងចឹងមិនចាំមិនចឹងវិអត់ទាន់ហួសទេកុំឲ្យចិត្តរេមេយបានទេហ៎ឲ្យមូលក្នុងការរៀនសូត្រខំមាត់រៀនតស៊ូឲ្យបានដល់ត្រើយពេលបុរាណមួយទៀតលោកថាអាសាក្តី3អាសាបងបាននេះទេវាអត់ប្រយោជន៍រឿង3យ៉ាងអាសាក្តី3បណ្ដាំមេជីព្រេងព្រឹត្តប្រដៅអង្គសសតចំអិនឲ្យឆៅមួយពិសីហើយក្លៅ2ប្រាច់អិតមយាតនឹង3អា3នឹងអត់ប្រសើរទេអង្គសសតចំអិនឲ្យឆៅលោកធៀបថាកូនដែលកើតពីឪពុកម្ដាយមកទុកដូចជាអង្គសសតស្អាតបរិសុទ្ធណាស់តែឪពុកម្ដាយយកអង្គនៅទៅដាំបាយដាំឲ្យឆៅអត់បានឆ្អិនទេដល់បានទេឲ្យឆៅធ្វើអីក៏មិនកើតចាក់ចោលបើខ្លោចបានកដាំង
ណាបុរាណគេថាឆៅអិតប្រយោជន៍ខ្លោចបានកដាំងធាតែម៉ែឪមិនបានអប់រំកូនឲ្យស្អាតល្អទូលមានណែនាំបង្ហាត់បង្រៀនកូនឲ្យល្អទេដូចជាអង្គសសតយកទៅដាំបាយឲ្យឆៅប្រើប្រយោជន៍ឲ្យអត់កើតអត់បានផលទេព្រោះម៉ែឪនឹងពុទ្ធលោកតាជាគ្រូទី1របស់កូនគ្រូនៅសាលាគ្រូទី2ទៅពុទ្ធលោកមិនរៀនចឹងគ្រូទី1នឹងអប់រំកូនរបស់ខ្លួននឹងឲ្យដើរផ្លូវខុសមិនឲ្យដើរផ្លូវត្រូវទេអង្គបរិសុទ្ធស្អាតតែយើងយកទៅចំអិនឲ្យឆៅស៊ីអត់កើតក៏វិញចោលវាអាសាបងទៅហើយពិសីឲ្យខ្លៅពិសីរូបរាងមានត្រង់ទ្រាយសម្ផស្សល្អមើលទៅមិនទើសព្រមប្រៃគួរជាទីពេញចិត្តគួរជាទីស្រឡាញ់ប៉ុន្តែល្ងងខ្លៅមិនថានឹងអាសាបងមកហើយអត់ប្រយោជន៍អីល្អតែរូបប៉ុន្តែល្ងងខ្លៅអានឹងបានបុរាណយ៉ាងលោកថាក្រក៏ក្រចោលឲ្យតែមានអាក្រក់ចោលឲ្យតែល្អក្រក៏ក្រចោលឲ្យតែមានដូចចេញចេះទៅវិញនៅថារូបអាក្រក់ក៏អាក្រក់ចោលឲ្យតែវាល្អគឺមានចំណេះមានវិជ្ជាណាតែដល់អារូបល្អវាមកយាតចំណេះវិជ្ជាអត់មានក៏វាអាក្រក់អានេះថាពិសីឲ្យខ្លៅប្រាជ្ញឥតមយាតសិក្សារៀនសូត្របានកម្រិតវិជ្ជាដល់បណ្ឌិតហើយតែមយាតអាក្រក់អត់បានយកកម្រិតវិជ្ជារបស់ខ្លួនមកអនុវត្តមកអរំខ្លួនទេគេថាប្រាជ្ញអត់មយាតវាអាសាបងកម្រិតបបធម៌មានជាអ្នកចេះដឹងបើមយាតអាក្រក់ប្រព្រឹត្តអំពើពាលាអីនេះ3នេះអាសាបងហ្នឹងអង្គសសតចំអិនឲ្យឆៅពិសីឲ្យខ្លៅប្រាជ្ញឥតមយាតគេណា3នេះអត់ល្អទេបើអញ្ចឹងអ្នកទាំងឡាយគ្រប់គ្នាក៏បីធ្វើខ្លួនយ៉ាងណាក៏ឲ្យធ្លាក់ទៅក្នុងលក្ខណៈ3យ៉ាងហ្នឹងបងអាហ្នឹងយ៉ាងបានបុរាណគេថាតែបើប្រាជ្ញកុំប្រាជ្ញឲ្យដល់ព្រើលតែចេះហើយឋានៈជាបណ្ឌិតបញ្ញាបត្រទៅនៅតែព្រើលព្រឹត្តអំពើអបាយមុខពេលលេផ្សេងហ្នឹងចឹងថាបើប្រាជ្ញកុំប្រាជ្ញឲ្យដល់ព្រើលបើមើលកុំមើលឲ្យដល់ងាប់ហ្នឹងបើធ្លួយកុំធ្លួយឲ្យដល់ធ្លាប់បើជាប់កុំជាប់ឥតគេចងបើថាយើងចេះដឹងបានជាធ្លួយតន្តែងទួចហើយកុំធ្លួយដល់ទៅវាធ្លាប់បកក្រោយវិញអត់បានហ្នឹងចាពេលបើវាជាប់កុំជាប់ឥតគេចងអត់ចំណងហ្នឹងកុំឲ្យវាជាប់ស្អិតហ្នឹងស្អិតក្នុងគ្រឿងពាលាអាក្រក់សពបែបសពយ៉ាងហ្នឹងពីព្រោះគ្រឿងពាលាហ្នឹងវាជាគ្រឿងពេញចិត្តរបស់មនុស្សណាពួកអបាយមុខហ្នឹងទើបតែអ្នកមានកម្រិតវិជ្ជាជាបណ្ឌិតបានយល់អំពីអំពើអាក្រក់ហ្នឹងវាឲ្យទុកទោសយ៉ាងម៉េចគេព្យាយាមលះបង់តែចិត្តរបស់មនុស្សទូទៅគឺវាជាប់ចឹងគេហៅគ្រឿងកិលេសហ្នឹងមនុស្សនោះកើតមកវាជាប់ដោយកិលេសពេញខ្លួនកាយវាចាសតែកិលេសម្ល៉េះហើយវាពេញចិត្តអាកិលេសដូចគ្នាហ្នឹងវាស្រោបគ្នាតែយើងរៀនសូត្របានវិជ្ជាចេះដឹងទៅបានយើងយល់មានបញ្ញាដឹងសេចក្តីអាក្រក់ល្អទូទៅបានយើងលះបង់អាក្រក់ចោលអ្នកនេះធ្វើសេចក្តីល្អឡើងអានេះសូមសិស្សានុសិស្សទាំងឡាយដែលបានអញ្ជើញមកក្នុងឱកាសនេះអាត្មាភាពក៏ធ្វើធម្មបដិសន្ធារៈរិតិចំពោះអ្នកទាំងឡាយដែលគ្នាមានប្រមាណប៉ុណ្ណឹងព្រោះពេលវេលាខ្លីហើយក៏សូមអ្នកទាំងឡាយដែលគ្នាចងចាំត្រង់ត្រាប់ឲ្យធ្វើម៉េចការរៀនសូត្រនេះសូមឲ្យឆ្លងឲ្យដល់ត្រើយដល់បានទេបណ្ដាំសូមប៉ុណ្ណឹងឲ្យសូមឆ្លងឲ្យដល់ត្រើយស្រាប់បានទេសូមអានេះអាត្មាសូមអ្នកទាំងឡាយហ្នឹង